សួស្តីមិត្តភក្តិទាំងអស់ខ្ញុំជូនស្លាយម៉ាឡាវីអំពីអ្នកមានដាច់ដៃហើយនិងអ្នកក្រមានលុយច្រើនអ្នកមានដាច់ដៃមានន័យថាម៉េចអ្នកមានដាច់ដៃមានន័យថាអ្នកនឹងដាច់ដៃហើយប៉ុន្តែហើយថាអ្នកមានអានឹងសំដីពុកមានហើយនេះសេះនឹងស្ពើនេះអ្នកមានដាច់យ៉ាងហើយអ្នកក្រមានលុយច្រើនមានន័យថាម៉េចខ្ញុំអានច្រើនរូបឺត6 10ក្បាលហើយខ្ញុំអត់ចាំថានៅសភៅណាប៉ុន្តែខ្ញុំសង្ស័យនៅសភៅមួយក្បាលនេះ Rich Dad Guide to Investing ពុកមានបង្រៀនកូនដាក់ទុនតើអ្នកអ្នកមានដាច់ដៃនិងអ្នកក្រមានលុយច្រើនមានន័យថាម៉េចពេលដែលពុកមាននៅក្រក៏អត់ទាន់មាននេះហើយពុកមានគាត់ថាអ្នកមានគឺអត់ធីចឹងទេប៉ុន្តែខ្លួនគាត់នៅក្រហើយមានទាំងក្រដាច់ដៃទៀតហើយគាត់ថាអ្នកមានគឺអត់ធីចឹងទេចឹងស្ដាប់ទៅគាត់ថាដូចថាគាត់ចង់ថាគាត់អ្នកមានហើយអ្នកមានគឺអត់ធីចឹងទេប៉ុន្តែជាក់ស្ដែងពុកមានដាច់ដៃហើយគេសួរវិញថាជួយមានមានឲ្យក្រឲ្យដាច់ដៃមិនគាត់ក៏និយាយថាអ្នកក្រក្ររហូតមកហើយដាច់ដៃតាមធម្មតាដាច់ដៃយើងមិនឲ្យដាច់ដៃរហូតទេយើងដាច់ដៃប្រដអសន្ននេះអានឹងដាច់ដៃហើយអ្នកមានដាច់ដៃមានន័យថាម៉េចអ្នកមានដាច់ដៃមានន័យថាអ្នកនឹងដាច់ដៃក៏ប្រដអសន្នឬក៏អត់លុយក៏ប្រដអសន្នប៉ុន្តែនៅក្នុងក្បាលរបស់ពុកមានលុយទាំងលៀនទាំងលៀនទាំងលៀនគាត់មើលឃើញលុយជុំវិញហើយគាត់យល់ពីវិធីធ្វើម៉េចទៅយកលុយទាំងនោះអញ្ចឹងប៉ុន្តែគេហៅគាត់ថាអ្នកក្រកាលហ្នឹងពុកមានគាត់នៅក្រហើយហើយត្រង់ហ្នឹងឯដែលធ្វើរូបឺតពិបាកសម្រាប់ថាតើធ្វើស្ដាប់តាមពុកពិតរបស់គាត់ពុកបកើតរបស់គាត់ដែលគាត់ហៅពុកក្រហ្នឹងឬស្ដាប់តាមពុកមានពោពុកមានខ្លួនឯងពេលហ្នឹងនៅក្រហើយដល់ពេលហើយបង្រៀនរូបឺតប្រាប់រូបឺតពីវិធីអ្នកមានហើយខ្លួនឯងនៅក្រឡើយអញ្ចឹងពុកមានរូបឺតពិបាកសម្ដេចយកថាតើដើរតាមផ្លូវពុកមានដែលពេលហ្នឹងនៅក្រឡើយឬក៏ដើរតាមពុកបកើតរបស់ខ្លួនធ្វើការឲ្យគេប៉ុន្តែពុក
ក៏នៅក្រដូចគ្នាពោសិតតែទើបចេញដំណើរចាប់ដើមដូចគ្នាចឹងគាត់អត់ដឹងថាសម្រេចតាមផ្លូវណាឯងពោពុកពុកមានពេលហ្នឹងមិនទាន់មានរីឯពុកក្រពេលហ្នឹងក៏មិនទាន់ប្រកាសថាក្រដែរពោសិតតែចេញដំណើរដូចគ្នាអញ្ចឹងខ្លឹមសារដែលថាអ្នកមានដាច់យ៉ៃគឺក្នុងក្បាលរបស់ពុកមានសត្វតែលុយទាំងលៀនទាំងលៀនដល់ពេលនៅក្នុងពិភពពិតគាត់មើលឃើញលុយអញ្ចឹងហើយគាត់ដឹងវិធីទៅបង្កើតលុយទាំងអស់ហ្នឹងអញ្ចឹងបានគាត់ថាអ្នកក្រមានអ្នកមានដាច់យ៉ៃឬអ្នកមានដាច់យ៉ៃមានន័យថាគាត់កំពុងដាច់យ៉ៃប៉ុន្តែពិភពពិតជាក់ស្ដែងគាត់មើលឃើញលុយឌីធានាសុស្ដីអានឹងមួយជួអ្នកក្រមានលុយច្រើនមានន័យថាម៉េចអ្នកក្រមានលុយច្រើនគឺអ្នកហ្នឹងមានលុយច្រើនប៉ុន្តែក្រនៅក្នុងខួរក្រនៅក្នុងខួរតែជាក់ស្ដែងមានលុយច្រើនវាបញ្ច្រាស់មកវិញជួអ្នកហ្នឹងមានលុយច្រើនដោយរបៀបណាវាតាមដោយមជ្ឈបាយផ្សេងផ្សេងអ្នកខ្លះលក់ដីអ្នកលក់ខ្លះលក់ស្រែអ្នកខ្លះលក់ចម្ការអ្នកខ្លះលក់ផ្ទះហើយក៏បានលុយច្រើនប៉ុន្តែក្រោយមកអស់ទៅវិញអារឿងអស់លឿនណាស់អ្នកខ្លះលក់គេចឹងទៅជាងគាត់មានលុយច្រើនប៉ុន្តែក្នុងក្បាលគាត់ក្រមើលអត់ឃើញទេអឺជំរាបសួរម៉ៅសារ៉នបាទអ្នកក្រភីរតហៃរតសុស្ដីអឺអ្នកក្រមានលុយច្រើនខ្លះទៀតគឺគាត់ធ្វើការរិច្ការហើយយើងឃើញគាត់លុយគាត់ច្រើនណាស់អឺលុយច្រើននេះយើងមិននិយាយដោយប្រាក់ខែដោយប្រាក់ខែវាមិនអាចមានច្រើនបានរួចទេអឺពីព្រោះប្រាក់ខែ100,000អឺមាសកណាលជំរាបសួរអមជំរាបសួរមីនីអីមីនីផាក់អឺគិតជាមិនអាចដល់ម៉ឺននេះមិនអាចដល់ម៉ឺននេះអឺធ្វើការឲ្យគេអឺបាទសួស្តីសួស្តីអឺមិត្តភក្តិទាំងអស់ហ្នឹងអឺលើគិតជាប្រាក់ខែមិនក៏អាចមានលុយច្រើនចឹងតាមព្រះប្រាក់ខែមិនអាចមានលុយច្រើនរួចទេចឹងប្រាក់ខែគឺអ្នកធ្វើការរដ្ឋរាជការប្រាក់ខែគឺអ្នកធ្វើការក្រុមហ៊ុនធ្វើការឲ្យឯកជនទាំងឡាយមិនអាចទៅជាអ្នកមានរួចទេប៉ុន្តែគាត់មានលុយច្រើនមានអ្នកខ្លះអ្នកខ្លះមានលុយច្រើនទីនេះខ្ញុំអត់និយាយតាមមធ្យោបាយផ្សេងក្រៅប្រាក់ខែគាត់អាចមានមធ្យោបាយផ្សេងក្រៅពីប្រាក់ខែទៀតអានឹងគាត់មានលុយច្រើនប៉ុន្តែបើយើងគិតទៅលើប្រាក់ខែมันអាចមកទីនេះយើងផ្ដោតទៅលើប្រាក់ខែប្រាក់ខែมันអាចធ្វើយើងមានយើងมันអាចករណីចេញ100,000,000កោរួចតែបើក្រុមហ៊ុនចំនួនបើយើងបើកចំនួនបើកអូស៊ីយើងអាចករណីចេញកើតដូចខ្ញុំករណីនៅលើក្រាធានឲ្យចឹងចឹងអឺប៉ុន្តែគាត់មានលុយច្រើនអ្នកធ្វើការមន្ត្រីរាជការធំធំខ្លះយើងអត់ថាទាំងអស់ឯងខ្លះគាត់មានលុយច្រើនត្រង់ថាគាត់មានដល់មធ្យោបាយណាខ្ញុំអត់និយាយទេ
ខ្លះទៅបានលុយពាក់ខែគាត់អាចបកកើតកោស៊ីទិញដីលក់ដីទិញផ្ទះលក់ផ្ទះវិនិយោគទៅលើបើកផ្ទះជួលបើកអគារពាណិជ្ជកម្មហូស៊ីផ្សេងផ្សេងគាត់អាចមានលុយតាមរបៀបហ្នឹងអាហ្នឹងគាត់មិនមែនអ្នកក្រមានលុយច្រើនទេលុយគឺចេញពីខួរគាត់អាហ្នឹងមានអ្នកក្រមានលុយច្រើនទេគឺគាត់អ្នកមានមានលុយច្រើនមានដល់ខួររបស់គាត់ប៉ុន្តែជួនបើបើសិនយើងនិយាយអត់ថាជួនកាលទេយើងប្រាប់ថាបើគាត់មានក្រៅពីហូស៊ីផលិតលុយចេញពីខួរគាត់មានបើសិនគាត់រកតាមរបៀបផ្សេងផ្សេងត្រង់ថាមានអញ្ចឹងឬមិនមានអញ្ចឹងខ្ញុំអត់និយាយទេបើមានគាត់អ្នករិះការធំធំមានដោយមធ្យោបាយក្រៅពីខ្ជិះលុយចេញពីខួរគឺគាត់អញ្ចឹងគាត់អាចមានដោយវិធីផ្សេងទៀតហើយវិធីផ្សេងហ្នឹងជួនកាលគាត់មានលុយច្រើនធ្វើឲ្យគាត់បានលុយច្រើនគាត់បានលុយច្រើនហ្នឹងដែលពុកមានហៅថាអ្នកក្រមានលុយច្រើនអញ្ចឹងរាជការធំធំអាចមានលុយច្រើនប៉ុន្តែមានអ្នកមានទេវាអាចចែកជា2ដែរវាអាចរាជការធំធំដែលគាត់មានគាត់អាចបង្កើតខួរគាត់ទៅវិនិយោគទៅរស់ស៊ីបង្កើតក្រុមហ៊ុនធ្វើពាណិជ្ជកម្មទិញលក់ដីទិញលក់ផ្ទះបង្កើតផ្ទះជួលបង្កើតអាជីវពាណិជ្ជកម្មបង្កើតវិនិយោគនានាអាហ្នឹងគឺអ្នកមានពិតគឺអ្នកមានដែលខ្ជិះលុយចេញពីខួរប៉ុន្តែបើសិនជាគាត់បានតំណែងហើយគាត់មានលុយច្រើនអមមែនដោយការវិនិយោគបង្កើតពាណិជ្ជកម្មវិនិយោគរស់ស៊ី business ក្រុមហ៊ុនអីតែគាត់មានលុយដោយមធ្យោបាយផ្សេងពីនឹងទៀតអាហ្នឹងពុកមានហៅថាអ្នកក្រមានលុយច្រើនខួររបស់គាត់ក្រអត់មានលុយក្នុងខួរប៉ុន្តែសវកក្រៅសវកខ្លួនគាត់បានលុយដោយមធ្យោបាយនេះវិធីនេះនោះអាហ្នឹងពុកមានហៅថាអ្នកក្រមានលុយច្រើនអ្នកក្រមានលុយច្រើនមួយប្រភេទទៀតគឺគាត់បានគេពីម៉ែឪគេពីម៉ែឪគឺម៉ែឪចែកឲ្យចែកដីចែកផ្ទះចែកទ្រព្យម៉ែឪខ្លះខំបង្កើតទ្រព្យបង្កើតហាងបង្កើតក្រុមហ៊ុនបង្កើតចំនួនប៉ុន្តែនៅពេលដែលគាត់ចាក់ចេញពីលោកនេះទៅគឺមានន័យថាគាត់ស្លាប់ទៅគាត់ចែកគេនឹងឲ្យកូនតែនៅក្នុងខួររបស់កូនល្ងឹតឈឹងហ្មងអត់មានអីសោះហើយគាត់ទទួលមរតកនឹងពីម៉ែឪមិនមានលុយខ្ជិះចេញពីខួរគាត់គឺបានដោយម៉ែឪអានឹងក៏ពុកមានហៅថាអ្នកក្រមានលុយច្រើនណាស់អ្នកក្រមានលុយច្រើនមួយប្របែបទៀតគឺដាក់មួយដៃម៉ាំងធ្លាក់លុយរាប់លានដោយបាក់គីអៅគឺដាក់មួយដៃម៉ាំងធ្លាក់លុយរាប់លានអានឹងក៏ពុកមានហៅថាអ្នកក្រមានលុយច្រើនណាស់អ្នកក្រមានលុយច្រើនមួយចំនួនទៀតអមទូកុនដើរទូកុនអកិលកាសដល់បៃបុកអបាល់ទាត់អវៃធនីសវៃគោលដាក់មួយម៉ាំងធ្លាក់លុយ2 3លាន10 20 30លានហ្នឹងអាហ្នឹងក៏អ្នកក្រមានលុយច្រើនណាស់ហួចយើងលើកឧទាហរណ៍ឲ្យស្រួលយល់ហ្មងយើងអត់ខ្ញុំអត់លើករាជការនៅស្រុកយើងនៅស្រុកខ្មែរខ្ញុំអត់និយាយមន្ត្រីរាជការស្រុកខ្មែរ
ខ្ញុំនិយាយមន្ត្រីរាជការនៅប្រទេសផ្សេងផ្សេងលើពិភពលោកពេញពិភពលោកមន្ត្រីរាជការធំធំមួយចំនួនគាត់បានលុយដោយសារតែប្រឈើគាត់បានលុយដោយសារតែពីរ៉ែកាន់កាប់រ៉ែគាត់បានលុយដោយសារតែគាត់កាន់កាប់តុលាការគាត់បានលុយដោយសារតែគាត់ធ្វើមេប្រៃធ្វើជលផលធ្វើបរិស្ថានបានលុយដោយសារតែគាត់ធ្វើមេគួយធ្វើមេប៉លីសធ្វើមេទាហានអញ្ចឹងអានឹងខ្ញុំនិយាយមន្ត្រីរាជការនៅដកប្រទេសខ្មែរគាត់ចោលគឺនិយាយប្រទេសនានាលើលោកជួនកាលគាត់បានលុយច្រើនមានទាំងម៉ឺនទាំងសែនទាំងលានរាប់លានអីចឹងទៅចឹងទៅគាត់ក៏មានលុយច្រើនប៉ុន្តែមានលុយខ្ជិះចេញពីខួរឯងអានឹងក៏ពុកមានហៅថាអ្នកក្រមានលុយច្រើនដែរអញ្ចឹងអ្នកក្រមានលុយច្រើនគឺបែបនេះអ្នកមួយចំនួនទៀតធ្វើការទៅបានប្រាក់ខែច្រើនអានោះមួយវាកម្រប៉ុន្តែវាមានមួយអឺនៅលើពិភពលោកជួនកាលមានអ្នកក្រខ្លះអូនអ្នកធ្វើការរិះអ្នកធ្វើការឲ្យក្រុមហ៊ុនខ្លះវាអាចមានបាទសុស្ដីមិត្តភក្តិទាំងអស់គ្នាបាទអឺដូចជាគាត់ធ្វើការបាន10,000ដុល្លារជួនកាលអឺប្រាក់ខែគាត់អាច10,000អាហ្នឹងក្រុមហ៊ុនធំនៅក្រៅប្រទេសពួកខ្ញុំនិយាយនេះជាទូទៅវាអាចមានក្រុមហ៊ុនធំអាចឲ្យប្រាក់ខែទៅនាយកក្រុមហ៊ុនចាងវាងក្រុមហ៊ុនព្រោះតកែដល់ធំគេអាចធ្វើខ្លួនឯងនេះគេឲ្យតែងតាំងអ្នកអតែងតាំង manager ឲ្យគ្រប់គ្រងឲ្យរោងចក្រព្រោះតកែមួយខ្លះទៅគេមានហោឧទាហរណ៍មានបូរីផងមានក្រុមហ៊ុនសាំងផងមានទូរទស្សន៍ផងមានអ៊ីនធឺណិតផងមានធនាគារផងមានអូតែលផងតកែខ្លះវាមានច្រើនមានក្រុមហ៊ុនទេសចរផងអញ្ចឹងមានអចលនៈទ្រព្យផ្សេងផងអញ្ចឹងគេពង្រីកសាខាពេញទីក្រុងពេញប្រទេសពេញពិភពលោកអសុស្ដីឈុំសង្ហៈបាទសង្ហៈអឺយើងឃើញបាទអញ្ចឹងក្រុមហ៊ុនបរទេសមាននៅស្រុកខ្មែរច្រើនណាគេយកពិភពលោកជា Oyster គេពង្រីកអមសាខាទូទាំងពិភពលោកបាទអញ្ចឹងយើងឃើញធនាគារបរទេសភោជនីយដ្ឋានបរទេសបូរីជប៉ុនធនាគារក្រុមហ៊ុនសាំងក្រុមហ៊ុនអ៊ីនធឺណិតបរទេសគេពង្រីកលើពិភពលោកកើបលុយពីពិភពលោកមកហើយអញ្ចឹងគេជួល manager ហើយ manager អ្នកគ្រប់គ្រងក្រុមហ៊ុនមួយខ្លះគេឲ្យថ្លៃអញ្ចឹងពួកអ្នកបានប្រាក់ខែច្រើនអានឹងក៏អ្នកក្រមានលុយច្រើនណាស់អានឹងខ្ញុំសរុបន័យរបស់អ្នកក្រលុយច្រើនហើយអ្នកក្រមានលុយច្រើនអាចបានដោយដុកទ័រធ្វើដុកទ័រធ្វើអ្នកធនាគារធ្វើអ្នកគណន័យអីធំធ្វើជាអង្គសញ្ញើធ្វើអីអឺជិះឡានកកពេញទីក្រុងគឺអ្នកក្រមានលុយច្រើនអឺសុស្ដីមេលីបាទអឺសុស្ដីសែនពិសិដ្ឋបាទអឺសុស្ដីបងប្អូនអញ្ចឹងយើងឃើញជិះឡានកកពេញទីក្រុងស្ទះពេញទីក្រុងសតតែឡានភ្នាក់ងារលើលោកគឺអ្នកក្រមានលុយច្រើនអឺ
រីឯជួនកាលមានផ្ទះពេញទីក្រុងផ្ទះម៉ូម៉ុងក៏មានផ្ទះទំនើបស្អាតស្អាតក៏មានដែរអានឹងពុកមានហៅថាអ្នកក្រមានលុយច្រើនអញ្ចឹងខ្ញុំសង្ខេបនៃអ្នកក្រមានលុយច្រើនអញ្ចឹងរឿងអ្នកក្រមានលុយច្រើនគាត់មានលុយច្រើនប៉ុន្តែក្នុងខួរគាត់អត់មានលុយទេតែគាត់បានលុយដល់មធ្យោបាយផ្សេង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 មិនជឿអ្នកមានមានលុយច្រើនអ្នកមានមានលុយច្រើនគឺខ្ជាក់លុយចេញពីខួរខ្ជាក់លុយចេញពីវិនិយោគខ្ជាក់លុយចេញពី business ពួកនឹងគឺផលិតកើតផលិតផលពីផែនដីមកហើយយកផលិតផលនឹងយកមកចាក់ឲ្យសង្គមមនុស្សហើយកើតលុយពីសង្គមមនុស្សវិញអ្នកក្រអ្នកមានដាច់ដៃនឹងពេលខ្លះនៅដាច់ដៃដោយរេក្រក់មុននឹងជុកម៉ាក់ដូណាល់ឡើងគឺនៅដាច់ដៃឯងហើយលើជុកម៉ាក់ដូណាល់មកពិភពលោកកើតលុយរកកោពីពិភពលោកខ្ញុំរាប់អ្នកក្រអ្នកមានដាច់ដៃមួយចំនួនដូចជាលីកាស៊ីងលីកាស៊ីងមហាសេដ្ឋីហុងកុងគឺអ្នកដើរលក់ខ្សែក្រវ៉ាត់តាមចើងថ្នល់ក្រីក្រឯងប៉ុន្តែខួរគាត់សតតែលុយចុងទីបំផុតគាត់ជប់អាចរណៈទ្រព្យបានហើយក្រោយមកគាត់ផ្លាយទៅជាសេដ្ឋីប្រាក់កោតនៅទីក្រុងហុងកុងលីកាស៊ីងមានមហាសេដ្ឋីម៉ាឡេមួយនោះក៏អ្នកក្រដែរខ្ញុំភ្លេចទៅគាត់អ្នកក្រហើយក្រោយមកគាត់ដាច់យ៉ាងប៉ុននំលុយក្បាលគាត់សុទ្ធតែលុយទំតោក្រោយមកគាត់ពងធ្វើទូទួយហើយពង្រីកទៅធំហើយក្រោយមកគាត់បង្កើតក្រុមហ៊ុនស្កសជួលដីរដ្ឋនៅម៉ាឡេនៅឥណ្ឌូនេស៊ីគាត់ជំនឿម៉ាឡេហើយទៅជួលដីរដ្ឋនៅឥណ្ឌូនេស៊ីបង្កើតចកាអំពើបង្កើតរោងចក្រស្កសគប់គុំមកផែនដីចេកម៉ាគូពងៀនគឺអ្នកក្រអ្នកមានដាច់យ៉ាងប៉ុននៅក្នុងក្បាលជើងមកសត្វតែលុយចុងទីផុតចេញពីជីវិតអ្នកមានដាច់ដៃដោយនៅក្នុងក្បាលសត្វតែលុយជើងមកបង្កើតទៅជាសក្តិចិនដ៏ធំយើងដឹងហើយកាលូស្លីមយើងធ្លាប់តែឮប៊ីលកេតគឺមានលុយមានច្រើនជាងគេប៊ីលកេតប៉ុន្តែពិតអ្នកមានលេខ1គឺកាលូស្លីមកាលូស្លីមមហាសេដ្ឋីអាមេរិកត្បូងខ្ញុំមិនចាំថាជាប្រេស៊ីលឬអាហ្សង់ទីនទេគាត់គូពងៀននេះគូពងៀនហិចក្រហិចដាច់យ៉ាងទៀតប៉ុន្តែក្នុងក្បាលគាត់សតតែលុយចុងទីផុតគាត់ខ្ជាក់លុយចេញពីក្បាលមកលើគាត់លេខ1ទាសនាប្តី Forbes ចុះគាត់មានជាងប៊ីលហ្គេតទៀតហោឧទាហរណ៍មានចន Henry Ford ជួលផ្ទះគេនៅរកផ្លិចអត់មានផ្ទះនៅជួលផ្ទះថោកថោកគាត់ដូរផ្ទះរកផ្លិចចុងទីផុតខ្ជាក់លុយចេញមកពិភពលោក Henry Ford មានច្រើនទៀតខ្ញុំរំអស់ដូចជា Robert Kiyosaki នឹងជាដើមគឺដេកតែក្នុងឡាននេះមួយប្រពន្ធអត់ផ្ទះនៅចុងទីបាត់ខ្ជាក់លុយមកខ្ជាក់អចលនៈទ្រព្យខ្ជាក់លុយមកលុយចេញទាំងលៀនលើបាយទាំងកោតវាមានមកកណោអញ្ចឹងពុកមានក៏ចឹងដែរពេលហ្នឹងគាត់ក្រហើយគេហៅគាត់អនិក្រអញ្ចឹងគាត់ថាគាត់អ្នកមានដាច់យ៉ាងអញ្ចឹងគាត់គេសួរគាត់ថាជោគភាពខុសគ្នារវាងអ្នកមានដាច់យ៉ៃហើយក្រខុសអ្នកក្រមានន័យមិនគាត់ថាក្ររហូតដាច់យ៉ៃវាគាត់ដាច់ប្រោះសន់នេះព្រោះយើងដូចយើងដាច់យ៉ៃលុយវាមិនដាច់យ៉ៃរហូតណាដាច់ប្រោះសន់អញ្ចឹងគាត់ដាច់យ៉ៃដាច់ប្រោះសន់នេះប៉ុន្តែក្បាលគាត់សតតែលុយចុងទីផុតពុកមាន Rich Dad ទៅជាមហាសេដ្ឋីប្រចាំរដ្ឋ Hawaii ខាងអាចរណទ្រព្យ Thomas Edison អ្នកបង្កើតអំពូល
តាហុងដាហុងដាឡានហុងដាហ្នឹងគឺអ្នកភូមិមួយនៅស្រុកជប៉ុនគិញវូឈុនឡានក្រុមហ៊ុនហ៊ីយ៉ាន់ដាយនិងម៉ាកាណូពេញផែនដីគឺអាហ្នឹងឯងទៅពុកមានហើយអ្នកមានពិតប្រកបអរអ្នកមានហ្នឹងគឺបង្កើតផលិតផលជូនសង្គមមនុស្សហើយបានឲ្យសង្គមមនុស្សដោះស្រាយវិបត្តិរបស់សង្គមមនុស្សដោយបង្កើតផលិតផលឲ្យសង្គមមនុស្សចាក់យកមកឲ្យហើយកើបលុយពីសង្គមមនុស្សគាត់ក៏ផ្លាយទៅអ្នកមានអាហ្នឹងហើយពេលហ្នឹងកើបទៅមានទៅមានទៅមានទៅជួនអ្នកក្រមានលុយច្រើនមានលុយច្រើនគាត់ថាក៏បដោះសន្ននេះព្រោះអាលុយវាទៅអស់លឿនណាស់ដូចយើងឲ្យលុយទៅកូនអញ្ចឹងឲ្យទ្រព្យទៅកូនអញ្ចឹងដល់ម៉ែឪស្លាប់ទៅអាទ្រព្យហ្នឹងអាលីទៅលឿនណាស់លុយវាបានមកប៉ុន្តែវាទៅវិញយ៉ាងលឿនជាទីបំផុតអញ្ចឹងជួអ្នករិទ្ធិការធំធំខ្ញុំអត់និយាយស្រុកខ្មែរខ្ញុំនិយាយទូទៅអ្នករិទ្ធិការធំធំដែលបានលុយមកច្រើនលុយហ្នឹងឆាប់ទៅអស់វិញពីព្រោះគាត់យកលុយហ្នឹងមិនទៅបង្កើតចំនួនបង្កើតពាណិជ្ជកម្មវិនិយោគអីមួយចំនួនខ្ញុំបាននិយាយទៅគាត់យកលុយហ្នឹងទៅទិញផ្ទះទំនើបនៅទៅទិញឡានទំនើបនៅទៅយកលុយហ្នឹងទៅចោះប្រហោមានរហូតដល់អាចប្រើប្រាស់លុយហ្នឹងទៅស៊ីចាយលេងលបែងលេងអីក៏វាអាចដែរអញ្ចឹងចាក់ប្រហោលុយហ្នឹងទៅវិញយ៉ាងលឿនអញ្ចឹងចង់ថាអ្នកក្រមានលុយច្រើនគួរគាត់ក្របានលុយមកលុយនឹងត្រូវទៅបាត់អស់វិញហើយបានលុយនឹងមកមិនដឹងយល់លុយនឹងទៅធ្វើអីទេអញ្ចឹងអាមិនដឹងហៅស៊ីអីខ្មែរយើងថាមិនដឹងហៅស៊ីអីពេលហ្នឹងយើងធ្លាប់ដែរលឺថាមិនដឹងហៅស៊ីអីអញ្ចឹងមកពីខួងមួយមុតមើលអត់ឃើញទោះបីបានលុយមកច្រើនក៏ដោយជាដើមទុនក៏ដោយគឺអត់ដឹងថាប្រើលុយនឹងទៅធ្វើអីទៀតទេចុងទីបំផុតលុយនឹងបាត់ទៅវិញអស់ចឹងអ្នកដែលបានគេពីឪពុកម្ដាយដោយងឹតខួរខួរអត់អត់ភ្លឺអ្នកដែលបានធ្វើការធំធំមានចំណូលច្រើនដោយពាក់ខែក្ដីឬដោយមធ្យោបាយផ្សេងផ្សេងទៀតក្ដីលុយអស់ហ្នឹងមិនអាចធ្វើឲ្យអ្នកនឹងទៅអ្នកមានទេចុងទីបំផុតច្រើនតែវិលមកអ្នកក្រវិញអាហ្នឹងពុកមានហៅថាអ្នកក្រមានលុយច្រើនដូចអ្នកវាយបុកអីត្រូវមកដៃម៉ាំងធ្លាក់20 30លានស្រាប់យកទៅទិញវិឡាទំនើបហប់រាប់សិបលានទិញរហូតដល់កប៉ាល់ហោះទៀតខ្ញុំឃើញបាក់គីអៅទិញកប៉ាល់ហោះទិញវិឡាទៀតហើយខ្ញុំមើលទៅពួកវាយបុកពួកកីឡាកាសពួកបាល់ទាត់អីផ្សេងផ្សេងទៀតវិឡាទំនើបរាប់សិបលានលុយអស់នេះពួកគេទៅជាសេដ្ឋីមួយប្រពេចភ្នែកប៉ុន្តែអត់ជួយបើលុយទាំងហ្នឹងនឹងទៅវិញមានរ៉ូបឺតហើយដូណាល់ត្រាំរាប់ឈ្មោះមនុស្សច្រើនណាស់ដែលបានលុយបែបហ្នឹងហើយទៅវិញអញ្ចឹងអាហ្នឹងអ្នកក្រមានលុយច្រើនមានដោយសំណាងមានដោយចាក់បាល់មានដោយលេងល្បែងមានដោយវាយបុកមានដោយអីអីដូចខ្ញុំនិយាយហ្នឹងជាច្រើនហ្នឹងដែលពុកមានហៅថាអ្នកក្រមានលុយច្រើនអញ្ចឹងមន្ត្រីរាជការក៏អញ្ចឹងដែរមន្ត្រីរាជការយើងហៅថាមាននេះពុកមានហៅថាអ្នកក្រមានលុយច្រើនអញ្ចឹងប៉ុន្តែក៏មានរាជការខ្លះគាត់បានលុយដោយសារគុណិតដោយសារប្រើលុយទៅវិនិយោគរស៊ីបាក់ក្រុមហ៊ុនធ្វើពាណិជ្ជកម្មគឺខ្ជាក់លុយចេញពីខួរអញ្ចឹងគាត់អានឹងទើបមានអ្នកមានប៉ិតចង់ថាអញ្ចឹងខ្ញុំអស់អីនិយាយអញ្ចឹងលាទាំងអស់គ្នាសួស្តីទាំងអស់គ្នា
សូមបើ friend ទាំងអស់ជួយ share មួយផាច់មួយផាច់ម្នាក់អរគុណច្រើនជឹងបានណា